ដល់ឯមកត្រឹមពីពាន់បំបីពីពាន់ប្រមួនគេប្តឹងពីខ្ញុំពួកខ្ញុំទាំងអស់គ្នានេះឲ្យជ្រុះរើផ្ទះចាញ់សួរយ៉ាប់បងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះមូសុខួរខ្ញុំជាអ្នកតំណាងរាស្ត្រដែលបានជាប់ឆ្នោតនៅទីបោះឆ្នោតទីពាន់8កន្លងមកនេះហើយខ្ញុំជាប់ឆ្នោតនៅមណ្ឌលកំពតនេះឯង បងប្អូនបងប្អូនហើយគឺថាគណៈបក្សសាមគ្គីមានសម្លេងតិចលែនតែសម្លេងនៅតែមានណាគឺមានតាំងពីថ្នាក់ឃុំអ្នកដឹកបងប្អូនបំផុតគឺបងទាំងពីរអ្នកនេះបងត្រីហើយបងប៉ាហើយថាដៃការយកចិត្តទុកដាក់ការស្មោះនិងការងាររបស់គាត់ដែលក្នុងនាមគាត់ជាអ្នកតំណាងបងប្អូននៅថ្នាក់ឃុំណា ខ្ញុំនឹងមិនខំតកែមិនចឹងតែពេលបោះឆ្នោតពីព័ន្ធ7បោះទៅបានជាប់តំណាងទាំងពីរនេះពួកយើងខ្ញុំមកពីគណៈបក្សសំណងទីមានការទទួលខុសត្រូវណាស់តែបានធ្វើជាអ្នកតំណាងវាហើយទោះបីនៅថ្នាក់ឃុំក៏ដោយតែរៀបត្រូវការគឺយើងត្រូវតែមកដល់បងប្អូនមើលមើលតើមានមេឃុំមកពីគណៈបក្សប្រជាជននេះមេឃុំបងប្អូនណាអត់មានអត់មានទេខ្ញុំមានតួនាទីច្បាស់លាស់ណាស់ ใจนึกตรงรัฐธรรมนูญใจนึกตรงฉบับจังอ๊อฉบับแบบตำนานนี่คือเมาเนี่ยเมานี่คือบ่งเป็นตัวนิติเจ้าตำนานนี่ให้มันแม่นเจ้าเนี่ยงงๆนี่แม่ได้บ่บ่นเจ้าประธานนี่คือชมบาตรงกรุบดอกนี่ก็ตีเจ้าตีกรุบเพียงบานนี่มีเลี้ยมหาคาชมดอกช่องบาด ទីមួយគឺមើលនៅបញ្ហាដីនៅភូមិម្លៀងនេះគឺប្រជាពលរដ្ឋរស់នៅតាំងពីឆ្នាំពីកាលសពពួននៅឆ្នាំពីបននៅពីពន់មួយបាទមកមុនក្រុមហ៊ុនតែក្រោយមកទៀតត្រាប់តែមានក្រុមហ៊ុនខេមត្រីខកខកភើនៅទីនេះគឺគាត់មកបណ្ដឹងប្រជាពលរដ្ឋនៅកន្លែងនេះមិនអោយរស់នៅបាទដូច្នេះយើងខ្ញុំក្នុងនាមជា ប្រជាជននៅកន្លែងនេះគឺរស់នៅអរិយាកាលខ្លះជាងដប់ឆ្នាំខ្លះដប់ឆ្នាំខ្លះ8ឆ្នាំយ៉ាងតិចគឺស្រោចច្បាប់ទៅតាមច្បាប់ភូមិបាលតែខ្ញុំទូក៏អំពីច្បាប់ភូមិបាលដែរតែលោកអភិបាលស្រុកគាត់ថាច្បាប់នេះគឺហួសហើយបាទហួសតាំងពីឆ្នាំ2001មិនយកមកអនុវត្តទេដោយសារឆ្នាំទី6នេះគឺថាច្បាប់នេះគឺមិនអាចយកមកប្រើប្រាស់បានទេគេបាត់ចោលហើយបាទព្រមទាំងលោកប្រធានសុញ្ញោដីស្រុកដែរបាទដូច្នេះយើងខ្ញុំទាំងអស់គ្
ទីទីដោផ្លាស់ទៅកន្លែងផ្សេងទៀតគឺយើងខ្ញុំមិនអាចទៅបានទេព្រោះយើងខ្ញុំនៅកន្លែងនេះគឺខ្ញុំយល់ច្បាស់ដែរថាខ្ញុំនៅស្រុកច្បាប់ដែរឥឡូវអាជ្ញាធរមកដេញខ្ញុំដោយតាទេទេឲ្យយកតែខោក្រៃទៅអញ្ចឹងគឺខ្ញុំមិនអាចទៅបានទេបាទសូមអាចទៅបានទេបើឲ្យខ្ញុំពឹងក៏ខ្ញុំមិនពឹងបានដែរឲ្យខ្ញុំរែកបើខ្ញុំរែកបានពីព្រោះខ្ញុំមិននៅអរិយាកាសដល់ឆ្នាំជាងហើយគឺសូមសំណពរអស់លោកជួយដោះ
ai tặng ấp là ni thằng ban là liêng nhom cẳng lấy thằng bông ban ô theo không hôn từ chú trai ở hơi bên sau cái tê thè mùi dạ ai chú trai ở đang bọc nhom đây nhom mà đoan chú hết ban cả lăng đôi chân ấy hay nhom mò đi cà phê á ông cháu nhom tặng ấp mới tặng buồn á ở trong cái châu na mà không muốn đánh nhom đèn đánh nhom chân nhưng mình đánh kết lâu nam tê trong năm nhom năm ban xe hơi rồi đầu chu cho chu la lăng đã đây ba ôn thằng buôn đồng ớt chu phẩm bắt pho tăng tăng vì cô là bon tăng vì đam chơi vững cho đồng ớt mà đông nhom thằng buôn hốt bốc hốt thằng buôn luôn
nhóm viên này bớt nhóm plastic nâu bớt cây cho của miên miên tặng ớt mà chua nhóm đặt miên ban ra này thì bớt ơ à ban co phi của thơ ôi khung tha thà cho ban co phi ơ chốc dây ngà muôn thà ban co phi thơ dùm nửa tơ đó cứ nhóm có to thà cho dùm nửa nắng ôi bị chết dùm cho nó có lại ná dùm nửa ấy bỏ ơi đây nhóm to chẳng tiết còn lại ná có khung to đây đời lục chơi trong mơ thằng bôn nâng bàn ông chặt nhóm đây nhóm đàn mũi trao chặt đắt tăng bị trao nhóm gặp buồn đi lâu trao nhóm cũng ra hơi chặt cặp bạn đây thật tê nâng nhóm nhóm ớt bao nhóm còn nâng à